ដែលមិនមានវិតកៈមិនមានវិចារៈសោមនស្សនោះប្រសើរជាងក៏ត្រង់ពាក្យថាបពិតទេវានមន្តៈតថាគតសម្ដែងថាសោមនស្សមានពីរយ៉ាងគឺសោមនស្សគួរសែបគប់ក៏មានមិនគួរសែបគប់ក៏មានដូច្នេះឯងតថាគតបានពោលហើយពាក្យនោះដែលតថាគតពោលហើយព្រោះអាស្រ័យហេតុនេះឯងចុះត្រង់ពាក្យថាបពិតទេវានមន្តៈតថាគតសម្ដែងថាទោមនស្សមានពីរយ៉ាងគឺទោមនស្សគួរសែបក៏មានមិនគួរសែបក៏មានដូច្នេះនេះតថាគតបានពោលហើយពាក្យដែលតថាគតពោលមកយ៉ាងនេះតើព្រោះអាស្រ័យហេតុអ្វីព្រោះថាបណ្ដាលទោមនស្សទាំងពីរនោះភិក្ខុដឹងច្បាស់នៅទោមនស្សណាថាកាលបើអាត្មាអញសែបនៅទោមនស្សនេះអកុសលធម៌ទាំងឡាយតែងចម្រើនដុះដាលឡើងកុសលធម៌ទាំងឡាយតែងសាបសូន្យទៅដូច្នោះទោមនស្សបែបនេះភិក្ខុមិនគួរសែបបណ្ដាលទោមនស្សពីរប្រការនោះភិក្ខុដឹងច្បាស់នៅទោមនស្សណាថាកាលបើអាត្មាអញសែបនៅទោមនស្សនេះអកុសលធម៌ទាំងឡាយតែងសាបសូន្យទៅកុសលធម៌ទាំងឡាយតែងចម្រើនដុះដាលឡើងដូច្នេះទោមនស្សបែបនេះភិក្ខុគួរសែបក្នុងទោមនស្សដែលគួរសែបនោះទោមនស្សដែលមានវិតកវិចារៈក៏មានទោមនស្សដែលមិនមានវិតកវិចារៈក៏មានទោមនស្សណាដែលមានវិតកវិចារៈទោមនស្សនោះប្រសើរជាងក៏ត្រង់ពាក្យថាបពិតទេវានិមន្តៈតថាគតសម្ដែងថាទោមនស្សមានពីរយ៉ាងគឺទោមនស្សគួរសែបក៏មានមិនគួរសែបក៏មានដូច្នេះនេះតថាគតបានពោលហើយពាក្យនោះដែលតថាគតពោលហើយព្រោះអាស្រ័យហេតុនេះឯងចូលត្រង់ពាក្យថាបពិតទេវានមន្តៈតថាគតសម្ដែងថាឧបេក្ខាមានពីរយ៉ាងគឺឧបេក្ខាគួរសែបក៏មានមិនគួរសែបក៏មានដូច្នេះនេះតថាគតបានពោលហើយពាក្យដែលតថាគតពោលមកយ៉ាងនេះតើព្រោះអាស្រ័យហេតុអ្វីព្រោះថាបណ្ដាលឧបេក្ខាទាំងពីរប្រការនោះភិក្ខុដឹងច្បាស់នៅឧបេក្ខាណាថាកាលបើអាត្មាអញសែបនៅឧបេក្ខានេះអកុសលធម៌ទាំងឡាយតែងចម្រើនដុះដាលឡើងកុសលធម៌ទាំងឡាយតែងសាបសូន្យទៅដូច្នោះឧបេក្ខាបែបនេះភិក្ខុមិនគួរសែបបណ្ដាលឧបេក្ខាទាំងពីរប្រការនោះភិក្ខុដឹងច្បាស់នៅឧបេក្ខាណាថាកាលបើអាត្មាអញសែបនៅឧបេក្ខានេះអកុសលធម៌ទាំងឡាយតែងសាបសូន្យទៅកុសលធម៌ទាំងឡាយតែងចម្រើនដុះដាលឡើងដូច្នេះឧបេក្ខាបែបនេះភិក្ខុគួរសែបក្នុងឧបេក្ខាដែលគួរសែបនោះឧបេក្ខាដែលមានវិតកវិចារៈក៏មានឧបេក្ខាដែលមិនមានវិតកវិចារៈក៏មានឧបេក្ខាណាដែលមិនមានវិតកវិចារៈឧបេក្ខានោះប្រសើរជាងក៏ត្រង់ពាក្យថាបពិតទេវានមន្តៈតថាគតសម្ដែងថាឧបេក្ខាមានពីរយ៉ាងគឺឧបេក្ខាគួរសែបក៏មានមិនគួរសែបក៏មានដូច្នេះនេះតថាគតបានពោលហើយពាក្យនោះដែលតថាគតពោលហើយព្រោះអាស្រ័យហេតុនេះឯងបពិតទេវានមន្តៈភិក្ខុលុះតែប្រតិបត្តិយ៉ាងនេះឯងទើបឈ្មោះថាជាអ្នកប្រតិបត្តិនៅបដិបទាជាដំណើរដ៏សមគួរដល់សក្តីរំលត់នៅចំណែកនៃបបញ្ចសញ្ញាព្រះមានព្រះភិក្ខទ្រង់ព្យាករនៅប្រស្នាដែលសកទេវរាជជាធំជាងពួកទេវតាទូសួរហើយដោយប្រការដូច្នេះសកទេវរាជជាធំជាងពួកទេវតាក៏ពេញព្រះរាជហារតីត្រេកអររីករាយនៅភាសិតរបស់ព្រះមានព្រះភិក្ខថាបពិតព្រះមានព្រះភិក្ខដំណើរនោះយ៉ាងនឹងហើយបពិតព្រះសុគតដំណើរនោះយ៉ាងនឹងហើយសេចក្តីសង្ស័យក្នុងប្រស្នានោះខ្ញុំព្រះអង្គបានឆ្លងផុតហើយសេចក្តីងឿងឆ្ងល់ក៏អស់ហើយព្រោះបានស្ដាប់នៅបញ្ហាវិជ្ជកររបស់ព្រះមានព្រះភិក្ខលោកសកទេវរាជជាធំជាងពួកទេវតាត្រេកអររីករាយនឹងភាសិតរបស់ព្រះមានព្រះភិក្ខដូច្នោះហើយទើបក្រាបទូលសួរនៅប្រស្នាតទៅទៀតចំពោះព្រះមានព្រះភិក្ខថាបពិតព្រះអង្គទ្រង់និរតុកចុះភិក្ខុប្រតិបត្តិដូចម្ដេចឈ្មោះថាអ្នកប្រតិបត្តិដើម្បីសង្រួមក្នុងបាតិមោកបពិតទេវានមន្តៈតថាគតសម្ដែងថាកាយសមាចារមាយាទផ្លូវកាយមានពីរយ៉ាងកាយសមាចារគួរសែបក៏ ក៏មានមិនគួរសេពក៏មានបពិតទេវានមន្តៈតថាគតសម្ដែងថាវិជ័យសមាចារមាយាទផ្លូវវិចារមានពីរយ៉ាងគឺវិជ័យសមាចារដែលគួរសេពក៏មានមិនគួរសេពក៏មានបពិតទេវានមន្តៈតថាគតសម្ដែងថាបរិយេសនាការស្វែងរកមានពីរយ៉ាងគឺបរិយេសនាគួរសេពក៏មានមិនគួរសេពក៏មានចុះត្រង់ពាក្យថាបពិតទេវានមន្តៈតថាគតសម្ដែងថាកាយសមាចារមានពីរយ៉ាងគឺកាយសមាចារគួរសេពក៏មានមិនគួរសេពក៏មានដូច្នេះនេះតថាគតបានពោលហើយពាក្យដែលតថាគតពោលមកយ៉ាងនោះតើព្រោះអាស្រ័យហេតុអ្វីព្រោះថាបណ្ដាលកាយសមាចារទាំងពីរប្រការនេះភិក្ខុដឹងច្បាស់នៅកាយសមាចារណាថាកាលបើអាត្មាអញសេពនៅកាយសមាចារនេះអកុសលធម៌ទាំងឡាយតែងចម្រើនដុះដាលឡើងកុសលធម៌ទាំងឡាយតែងសាបសូន្យទៅដូច្នេះកាយសមាចារបែបនេះភិក្ខុមិនគួរសេពបណ្ដាកាយសមាចារទាំងពីរប្រការនេះភិក្ខុដឹងច្បាស់នៅកាយសមាចារណាថាកាលបើអាត្មាអញសេពនៅកាយសមាចារនេះអកុសលធម៌ទាំងឡាយតែងសាបសូន្យទៅកុសលធម៌ទាំងឡាយតែងចម្រើនដុះដាលឡើងដូច្នេះកាយសមាចារបែបនេះភិក្ខុគួរសេពក៏ត្រង់ពាក្យថាបពិតទេវេនមន្តៈតថាគតសម្ដែងថាកាយសមាចារមានពីរយ៉ាងគឺកាយសមាចារគួរសេពក៏មានមិនគួរសេពក៏មានដូច្នេះនេះតថាគតបានពោលហើយពាក្យនេះដែលតថាគតពោលហើយព្រោះអាស្រ័យហេតុនេះឯងចុះត្រង់ពាក្យថាបពិតទេវេនមន្តៈតថាគតសម្ដែងថាវិជ័យសមាចារមានពីរយ៉ាងគឺវិជ័យសមាចារដែលគួរសេពក៏មានមិនគួរសេពក៏មានដូច្នេះនេះតថាគតបានពោលហើយពាក្យដែលតថាគតពោលមកយ៉ាងនោះតើព្រោះអាស្រ័យហេតុអ្វីព្រោះថាបណ្ដាលវិជ័យសមាចារទាំងពីរប្រការនេះភិក្ខុដឹងច្បាស់នៅវិជ័យសមាចារណាថាកាលបើអាត្មាអញសេពនៅវិជ័យសមាចារនេះអកុសលធម៌ទាំងឡាយតែងចម្រើនដុះដាលឡើងកុសលធម៌ទាំងឡាយតែងសាបសូន្យទៅដូច្នេះវិជ័យសមាចារបែបនេះភិក្ខុមិនគួរសេពបណ្ដាលវិជ័យសមាចារទាំងពីរប្រការនោះភិក្ខុដឹងច្បាស់នៅវិជ័យសមាចារណាថាកាលបើអាត្មាអញសេពនៅវិជ័យសមាចារនេះអកុសលធម៌ទាំងឡាយតែងសាបសូន្យទៅកុសលធម៌ទាំងឡាយតែងចម្រើនដុះដាលឡើងដូច្នេះវិជ័យសមាចារបែបនេះភិក្ខុគួរសេពក៏ត្រង់ពាក្យថាបពិតទេវានមន្តៈតថាគតសម្ដែងថាវិជ័យសមាចារមានពីរយ៉ាងគឺវិជ័យសមាចារគួរសេពក៏មានមិនគួរសេពក៏មានដូច្នេះនេះតថាគតពោលហើយពាក្យនោះដែលតថាគតពោលហើយព្រោះអាស្រ័យហេតុនេះឯងចុះត្រង់ពាក្យថាបពិតទេវានមន្តៈតថាគតសម្ដែងថាបរិយេសនាមានពីរយ៉ាងគឺបរិយេសនាគួរសេពក៏មានមិនគួរសេពក៏មានដូច្នេះនេះតថាគតបានពោលហើយពាក្យដែលតថាគតពោលមកយ៉ាងនោះតើព្រោះអាស្រ័យហេតុអ្វីព្រោះថាបណ្ដាលបរិយេសនាទាំងពីរប្រការនោះភិក្ខុដឹងច្បាស់នៅបរិយេសនាណាថាកាលបើអាត្មាអញសេពនៅបរិយេសនានេះអកុសលធម៌ទាំងឡាយតែងចម្រើនដុះដាលឡើងកុសលធម៌ទាំងឡាយតែងសាបសូន្យទៅដូច្នោះបរិយេសនាបែបនេះភិក្ខុមិនគួរសេពបណ្ដាលបរិយេសនាទាំងពីរប្រការនោះភិក្ខុដឹងច្បាស់នៅបរិយេសនាណាថាកាលបើអាត្មាអញសេពនៅបរិយេសនានេះអកុសលធម៌ទាំងឡាយតែងសាបសូន្យទៅកុសលធម៌ទាំងឡាយតែងចម្រើនដុះដាលឡើងដូច្នេះបរិយេសនាបែបនេះភិក្ខុគួរសេពក៏ត្រង់ពាក្យថាបពិតទេវានមន្តៈតថាគតសម្ដែងថាបរិយេសនាមានពីរយ៉ាងគឺបរិយេសនាគួរសេពក៏មានមិនគួរសេពក៏មានដូច្នេះនេះតថាគតបានពោលហើយពាក្យនោះដែលតថាគតពោលហើយព្រោះអាស្រ័យហេតុនេះឯងបពិតទេវានមន្តៈភិក្ខុអ្នកប្រតិបត្តិយ៉ាងនេះទើបឈ្មោះថាជាអ្នកប្រតិបត្តិដើម្បីសក្តីសង្រួមក្នុងបាតិមកបពិតព្រះអង្គទ្រង់និរតុកចុះភិក្ខុប្រតិបត្តិដូចម្ដេចទើបឈ្មោះថាជាអ្នកប្រតិបត្តិដើម្បីសក្តីសង្រួមក្នុងឥន្ទ្រីបពិតទេវានមន្តៈតថាគតសម្ដែងថារូបបារម្ភដែលគួរដឹងច្បាស់ដោយភ្នែកមានពីរយ៉ាង គឺរូបារម្មណ៍ដែលគួរសេពក៏មានមិនគួរសេពក៏មានបពិតទេវានមន្តៈតថាគតសម្ដែងថាសត្ទារម្មណ៍ដែលគួរដឹងច្បាស់ដោយត្រចៀកមានពីរយ៉ាងគឺសត្ទារម្មណ៍ដែលគួរសេពក៏មានមិនគួរសេពក៏មានបពិតទេវានមន្តៈតថាគតសម្ដែងថាគន្ធារម្មណ៍ដែលគួរដឹងច្បាស់ដោយច្រមុះមានពីរយ៉ាងគឺគន្ធារម្មណ៍ដែលគួរសេពក៏មានមិនគួរសេពក៏មានបពិតទេវានមន្តៈតថាគតសម្ដែងថារសារម្មណ៍ដែលគួរដឹងច្បាស់ដោយអណ្ដាតបពិតទេវានមន្តៈតថាគតសម្ដែងថាផុតពីអារម្មណ៍ដែលគួរដឹងច្បាស់ដោយកាយបពិតទេវានមន្តៈតថាគតសម្ដែងថាធម្មារម្មណ៍ដែលគួរដឹងច្បាស់ដោយចិត្តមានពីរយ៉ាងគឺធម្មារម្មណ៍ដែលគួរសេពក៏មានមិនគួរសេពក៏មានកាលព្រះមានព្រះភិក្ខទ្រង់ត្រាស់យ៉ាងនេះហើយសកទេវរាជជាធំជាងពួកទេវតាបានក្រាបបង្គំទូលព្រះមានព្រះភិក្ខដូចថាបពិតព្រះអង្គដ៏ចម្រើនធម៌ដែលព្រះមានព្រះភិក្ខទ្រង់សម្ដែងដោយសង្ខេបនេះខ្ញុំព្រះអង្គអាចដឹងសេចក្តីច្បាស់ដោយពឹស្ដាយ៉ាងនេះបានបពិតព្រះអង្គដ៏ចម្រើនកាលបើភិក្ខុសេពនៅរូបារម្មណ៍ដែលគួរដឹងច្បាស់ដោយភ្នែកបែបណាអកុសលធម៌ទាំងឡាយតែងចម្រើនដុះដាលឡើងកុសលធម៌ទាំងឡាយតែងសាបសូន្យទៅរូបារម្មណ៍ដែលគួរដឹងច្បាស់ដោយភ្នែកបែបនេះភិក្ខុមិនគួរសេពទេបពិតព្រះអង្គដ៏ចម្រើនមួយទៀតកាលបើភិក្ខុសេពនៅរូបារម្មណ៍ដែលគួរដឹងច្បាស់ដោយភ្នែកបែបណាអកុសលធម៌ទាំងឡាយតែងសាបសូន្យទៅកុសលធម៌ទាំងឡាយតែងចម្រើនដុះដាលឡើងរូបារម្មណ៍ដែលគួរដឹងច្បាស់ដោយភ្នែកបែបនេះមិនគួរសេពបពិតព្រះអង្គដ៏ចម្រើនមួយទៀតកាលបើភិក្ខុសេពនៅសត្ទារម្មណ៍ដែលគួរដឹងច្បាស់ដោយត្រចៀកបែបណាកាលបើភិក្ខុសេពនៅគន្ធារម្មណ៍ដែលគួរដឹងច្បាស់ដោយច្រមុះកាលបើភិក្ខុសេពនៅរសារម្មណ៍ដែលគួរដឹងច្បាស់ដោយអណ្ដាតកាលបើភិក្ខុសេពនៅផុតពីអារម្មណ៍ដែលគួរដឹងច្បាស់ដោយកាយកាលបើភិក្ខុសេពនៅធម្មារម្មណ៍ដែលគួរដឹងច្បាស់ដោយចិត្តអកុសលធម៌ទាំងឡាយតែងចម្រើនដុះដាលឡើងកុសលធម៌ទាំងឡាយតែងសាបសូន្យទៅធម្មារម្មណ៍ដែលគួរដឹងច្បាស់ដោយចិត្តបែបនេះភិក្ខុមិនគួរសេពទេបពិតព្រះអង្គដ៏ចម្រើនមួយវិញទៀតកាលបើភិក្ខុសេពនៅធម្មារម្មណ៍ដែលគួរដឹងច្បាស់ដោយចិត្តបែបណាអកុសលធម៌ទាំងឡាយតែងសាបសូន្យទៅកុសលធម៌ទាំងឡាយតែងចម្រើនដុះដាលឡើងធម្មារម្មណ៍ដែលគួរដឹងច្បាស់ដោយចិត្តបែបនេះភិក្ខុគួរសេពបពិតព្រះអង្គដ៏ចម្រើនធម៌ដែលព្រះមានព្រះភិក្ខទ្រង់សម្ដែងដោយសង្ខេបនេះខ្ញុំព្រះអង្គអាចដឹងសេចក្តីច្បាស់ដោយពឹស្ដាយ៉ាងនេះបានសេចក្តីសង្ស័យក្នុងប្រស្នានោះខ្ញុំព្រះអង្គបានឆ្លងផុតហើយសេចក្តីងឿងឆ្ងល់ក៏អស់ហើយព្រោះបានស្ដាប់នៅបញ្ហាវេយ្យាករណ៍របស់ព្រះមានព្រះភិក្ខលុះសកទេវរាជជាធំជាងពួកទេវតាត្រេកអររីករាយនឹងភាសិតរបស់ព្រះមានព្រះភិក្ខយ៉ាងនេះហើយក៏ក្រាបបង្គំទូលសួរនៅប្រស្នាតទៅចំពោះព្រះមានព្រះភិក្ខថាបពិតព្រះអង្គទ្រង់និរតុកចុះពួកសាមណព្រាហ្មណ៍ទាំងអស់សុទ្ធតែជាអ្នកមានវាទៈដូចគ្នាមានមាយាទដូចគ្នាមានឆន្ទៈនិងលទ្ធិដូចគ្នាមានសេចក្តីចូលចិត្តដូចគ្នាឬបពិតទេវានមន្តៈពួកសាមណព្រាហ្មណ៍ទាំងអស់មិនមែនមានវាទៈដូចគ្នាទេមិនមែនមានមាយាទដូចគ្នាទេមិនមែនមានឆន្ទៈគឺលទ្ធិដូចគ្នាទេមិនមែនមានសេចក្តីចូលចិត្តដូចគ្នាទេបពិតព្រះអង្គទ្រង់និរតុកចុះហេតុអ្វីបានជាពួកសាមណព្រាហ្មណ៍ទាំងអស់មានវាទៈមិនដូចគ្នាមានមាយាទមិនដូចគ្នាមានឆន្ទៈគឺលទ្ធិមិនដូចគ្នាមានសេចក្តីចូលចិត្តមិនដូចគ្នាបពិតទេវានមន្តៈលោកគឺពួកសត្វមានធាតុគឺអធិស្រ័យច្រើនប៉ុនពេកមានធាតុផ្សេងផ្សេងគ្នាក្នុងលោកដែលមានច្រើនមានធាតុផ្សេងផ្សេងនោះសត្វទាំងឡាយប្រកាន់មាំនៅធាតុគឺអធិស្រ័យណាណាក៏ប្រកាន់មាំនៅធាតុគឺអធិស្រ័យនោះដោយកម្លាំងចិត្តនឹងការស្ទាបអង្អែលដែលពាល់នៅពាក្យនោះថាជាពាក្យពិតពាក្យដតីជាមុខៈឥតប្រយោជន៍ព្រោះហេតុនោះបានជាពួកសាមណព្រាហ្មណ៍ទាំងអស់មានវាទៈមិនដូចគ្នាមានមាយាទមិនដូចគ្នាមានឆន្ទៈគឺលទ្ធិមិនដូចគ្នាមានសេចក្តីចូលចិត្តមិនដូចគ្នាបពិតព្រះអង្គទ្រង់និរតុកចុះពួកសាមណព្រាហ្មណ៍ទាំងអស់សុទ្ធតែមានសេចក្តីសម្រេចគឺព្រះនិព្វានទៀងប្រកបមានធម៌ជា គ្រឿងអស់ទៅនៃយោគៈពិតប្រកបជាអ្នកប្រព្រឹត្តនៅធម៌ដ៏ប្រសើរគឺអរិយមគ្គទៀងប្រកបជាអ្នកមានទីបំផុតគឺព្រះនិព្វានទៀងប្រកបឬបពិតទេវានមន្តៈសាមណៈព្រាហ្មណ៍ទាំងអស់មិនមែនសុទ្ធតែមានសេចក្តីសម្រេចគឺព្រះនិព្វានទៀងប្រកបទេមិនមែនមានធម៌ជាគ្រឿងអស់ទៅនៃយោគៈទៀងប្រកបទេមិនមែនជាអ្នកប្រព្រឹត្តនៅធម៌ដ៏ប្រសើរគឺអរិយមគ្គទៀងប្រកបទេមិនមែនជាអ្នកមានទីបំផុតគឺព្រះនិព្វានទៀងប្រកបទេបពិតព្រះអង្គទ្រង់និរតុកចុះពួកសាមណៈព្រាហ្មណ៍ទាំងអស់មិនមែនសុទ្ធតែជាអ្នកមានសេចក្តីសម្រេចគឺព្រះនិព្វានប្រកបមិនមែនជាអ្នកមានធម៌ជាគ្រឿងអស់ទៅនៃយោគៈទៀងប្រកបមិនមែនជាអ្នកប្រព្រឹត្តនៅធម៌ដ៏ប្រសើរគឺអរិយមគ្គទៀងប្រកបមិនមែនជាអ្នកមានទីបំផុតគឺព្រះនិព្វានទៀងប្រកបទាំងអស់គ្នាតើព្រោះហេតុអ្វីបពិតទេវានមន្តៈភិក្ខុទាំងឡាយណាដែលមានចិត្តចុះសុបក្នុងព្រះនិព្វានជាទីអស់ទៅនៃតណ្ហាហើយភិក្ខុទាំងឡាយនោះឈ្មោះថាជាអ្នកមានសេចក្តីសម្រេចគឺព្រះនិព្វានទៀងប្រកបជាអ្នកមានធម៌ជាគ្រឿងអស់ទៅនៃយោគៈទៀងប្រកបជាអ្នកប្រព្រឹត្តនៅធម៌ដ៏ប្រសើរគឺអរិយមគ្គទៀងប្រកបជាអ្នកមានទីបំផុតគឺព្រះនិព្វាន។